ដើមឡើយមនុស្សបានបង្កើតឧបករណ៍មួយដ៏អស្ចារ្យក្រោយពីបង្កើតកុំព្យូទ័រអ៊ីនធឺណិតក៏បានចាប់កំណើតឡើងអ្វីដ៏អស្ចារ្យបំផុតនោះគឺអំណាចនៃចុងម្រាមដៃដែលអ្នកប្រើប្រាស់ដើម្បីសិក្សាលេងកម្សាន្តភ្ជាប់ទំនាក់ទំនងនិងចែករំលែកជាមួយពិភពលោកជាអកុសលអ៊ីនធឺណិតត្រូវបានមនុស្សមួយចំនួនប្រើប្រាស់ដើម្បីប្រព្រឹត្តបទល្មើសដូចជាការចែកចាយរូបភាពនិងសម្ភារៈខុសច្បាប់ដ៏អាក្រក់បំផុតកុមាររងគ្រោះពីការកេងប្រវ័ញ្ចផ្លូវភេទលើប្រព័ន្ធអ៊ីនធឺណិតក៏ត្រូវទទួលបានការការពារដែរជនល្មើសត្រូវទទួលទោសនិងយើងទាំងអស់គ្នាត្រូវចូលរួមទប់ស្កាត់នេះគឺជាបុព្វហេតុដែលបណ្ដាញរាយការណ៍ពិសេស InHope ត្រូវបានបង្កើតឡើងតាមរយៈបណ្ដាញរាយការណ៍ពិសេសនេះអ្នកអាចរាយការណ៍ដោយសម្ងាត់អំពីរូបភាពនិងសម្ភារៈលើបណ្ដាញអ៊ីនធឺណិតដែលអ្នកសង្ស័យថាខុសច្បាប់ព័ត៌មានទទួលបានត្រូវបានវិតម្លៃដោយអ្នកជំនាញប្រសិនបើរកឃើញថារូបភាពឬសម្ភារៈនោះខុសច្បាប់គេនឹងជូនដំណឹងទៅមន្ត្រីអនុវត្តច្បាប់និងអ្នកផ្ដល់សេវាអ៊ីនធឺណិតភ្លាមៗបន្ទាប់មករូបភាពឬសម្ភារៈទាំងនោះនឹងត្រូវលុបចេញចំណែកអ្នកប្រព្រឹត្តនឹងទទួលទោសតាមច្បាប់បណ្ដាញរាយការណ៍ពិសេសរបស់ InHope សហការជាមួយដៃគូអន្តរជាតិដើម្បីលុបបំបាត់រូបភាពឬសម្ភារៈទាំងនេះពីប្រព័ន្ធអ៊ីនធឺណិត InHope បដិញ្ញាធ្វើឲ្យប្រព័ន្ធអ៊ីនធឺណិតកាន់តែមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ការរាយការណ៍របស់លោកអ្នកពិតជាសំខាន់សូមចូលរួមរាយការណ៍សូមកុំប្រងើយកន្តើយនឹងវា